យើងធ្លាប់តែឃើញមនុស្សថតកុនស្រាប់តែពេលនេះខ្មោចក៏ចង់ថតកុនដែរ ខ្ញុំចង់ថតកុនដែរ អូយ perfect រឿងខ្មោចថតកុន ថ្ងៃក្រោយបើចង់ផោមដាក់ silent ផងអូយកន្លែងនេះហៅតែចែចង់បានកន្លែងនេះជាផ្ទះរបស់ចែ ជាខ្សែភាពយន្តបែបកំប្លែងសើចសប្បាយតាំងពីដើមរហូតដល់ចប់ អានេះ សុំទោសណាលីណាណា គិតថាខ្ញុំនេះជាពូជមន់ចែណាពូជខ្ញុំគឺជាពូជមន់កកបើចង់សាសាបានតាហ៎ អាណាគឺក្បាញ់ខ្នាណាហើយខ្នាណាស្អុយម៉េះ អើយអានេះច្រាញ់ ខ្នើខ្ញុំ ភ័យរន្ធត់តក់ស្លុត នេះអញតែខ្លាចអញគុំមកចង់សំខ្មោចដែរនឹងត្រូវស្លាប់អូនតិចចាធ្វើងាប់ដល់មកអើយក្បី ចំហាយដោយសារវាមានក្លិនអញ្ចឹងហើយ ក្លិនមិញណាចេញពីមាត់លោកគ្រូណា ស្នេហាផ្អែមត្រជាអណ្ដែតអណ្ដូង បន្ទប់តែឯងគេងហ្នឹងមានគេចងកសម្រាប់ខ្លួនណាដឹងទេ ហ៎ បងក៏ប្រាប់ហើយណា អនុភាពស្នេហារបស់បងដែលមានចំពោះតានេះជ្រះជ្រៅខ្លាំងណាស់លីណា បងចង់ប្រាប់ដែរថាចេះបងចាប់អារម្មណ៍ណាចង់ពីពួកយើងជាមួយដំបងមែន ចរិតសម្ដែងប្លែកៗរបស់តួអង្គនីមួយៗ នាងឡាណានិយាយជាមួយនាងហ៎ អាកទឿនេះខ្ទើយអាណាខ្ទើយហ៎ទៅមកពីណាហ៎ Channel តែនោមចាប់ឲ្យស្លៀកសរងហ៎ ស្លៀកបានណា គិតថាចែហ្នឹងងាយសម្លាប់ណាស់ទៅនាងកន្លាអូយថៃនេះ ចាប់បញ្ចាំពីថ្ងៃទី19ខែវិច្ឆិកាឆ្នាំ2015នេះតទៅនៅរោងភាពយន្ត Major Cineplex ផ្សារទំនើប Aeon រោងភាពយន្ត Legend ទួលគោករោងភាពយន្ត Legend City Mall រោងភាពយន្ត Legend មានជ័យរោងភាពយន្ត Platinum Cineplex ផ្សារទំនើបសូរិយារោងភាពយន្ត Platinum Cineplex ខេត្តសៀមរាបនិងរោងភាពយន្តលុច